ការកាប់ឆ្ការការទន្ទ្រាននៅតំបន់ការពារធម្មជាតិក្រោមលេសថែអភិវឌ្ឍនិងការវិនិយោគវាពិតជារឿងងាយដោយបកចេកទុំសម្រាប់មន្ត្រីក្រាក់ក្រាក់បុគ្គលមានអំណាចនៅក្នុងរបបគ្រួសារនិយមមួយនេះជារឿងដែលគួរឲ្យភ្ញាក់ផ្អើលតែថ្មីនេះចលនាមេដាធម្មជាតិបានរកឃើញស្លាកស្នាមកាប់បំផ្លាញព្រៃកោងកាងជាច្រើនកន្លែងនៅក្នុងតំបន់រ៉ាមសាកោះកាពីបើពីនៅតាមកែរណបស្លាកស្នាមនេះបានកើតឡើងតែប៉ុន្មានឆ្នាំចុងក្រោយនេះនោះទេជំនួសឲ្យដើមកោងកាងយើងប្រទះឃើញមានបង្គោលបេតុងជាច្រើនកន្លែងដុះជ្រុងច្រាងនៅតំបន់នេះនឹងការបំលែងព្រៃកោងកាងធម្មជាតិឲ្យទៅជាចំការដូងជាដើមយោងទៅតាមអនុក្រឹត្យលេខ170អនក្របកចុះថ្ងៃទី17ខែកក្កដាឆ្នាំ2023បានបញ្ជាក់ថាតំបន់នេះគឺស្ថិតនៅក្នុងតំបន់រ៉ាមសាកោះកាពីបើផ្ទៀងផ្ទាត់ជាមួយនឹងលេខនិយមការនិងអនុក្រឹត្យនេះបងប្អូនអ្នកនរគ្នាព្រៃកោងកាងមានគុណសម្បត្តិឥតគណនាបានដែលបម្រើដល់វិស័យសេដ្ឋកិច្ចបរិស្ថាននិងវប្បធម៌ផងដែរប៉ុន្តែហេតុអ្វីយើងមិនដល់ឲ្យវាបាត់បង់ទៅបន្តិចម្ដងដូច្នេះក្នុងនាមជាម្ចាស់សញ្ញាឆ្នោតយើងសូមចង្អុលបញ្ជាចំដល់ក្រសួងបរិស្ថាននិងរដ្ឋបាលខេត្តកោះកុងប្រញាប់ចាត់វិធានការដូចខាងក្រោមទី1ស៊ើបអង្កេតជាបន្ទាន់នៅករណីខាងលើហើយវេចមុខជនដែលប្រព្រឹត្តមកផ្ដន្ទាទោសតាមផ្លូវច្បាប់ទី2ទប់ស្កាត់មិនឲ្យមានការកាប់បំផ្លាញព្រៃកោងកាងបន្តទៀតទី3លើកស្ទួយជីវភាពប្រជាពលរដ្ឋនៅតំបន់នោះតាមរយៈការនេសាទស្របច្បាប់និងទេសចរជាដើមប្រសិនបើបញ្ហានេះគ្មានដំណោះស្រាយនោះទេវាមានន័យថារាជរដ្ឋាភិបាលពិតជាគ្មានសមត្ថភាពក្នុងការដោះស្រាយបញ្ហាបរិស្ថាននោះទេសូមបងប្អូនចែករំលែកវីដេអូនេះដើម្បីបញ្ហានេះត្រូវបានដោះស្រាយសូមអរគុណ